យាទេវតាសន្តិវិហារវាសិណីធោបេខរេពោធិខរេតហឹងតហឹង ទេវតាទាំងឡាយឯណា មានប្រក្រតីនៅក្នុងទីវត្តជាទីនៅនៃសង្ឃ ឯដល់ខឿនព្រះស្ថូប ឯដល់ខឿនព្រះពោធិព្រឹកក្នុងទីនោះនោះតា ធម្មទានេ អ្នកភវន្តោពុជិតា ទេវតាទាំងឡាយនោះជាបុគ្គលគឺយើងទាំងឡាយបូជាហើយដោយធម្មទាន សោថឹងករន្ទេធវិហារមណ្ដលេ ចូលធ្វើនៅសួស្តីក្នុងមណ្ឌលនៃវត្តជាទីនៅនៃសង្ឃ នាងថេរាចមច្ឆា នាងវកាចភិក្ខវោភិក្ខុទាំងឡាយជាថេរៈក្តីជាកណ្ដាលក្តី ទៅនឹងបួសថ្មីក្តី សារាមិកាទានបតី ឧបាសកាឧបាសកនិងឧបាសិកាទាំងឡាយដែលជាម្ចាស់នៃទាន ព្រមទាំងអារាមិកជនគឺញោមវត្តក្តី គាមាចតេសានិង្គមាចអេងសរាជនទាំងឡាយដែលជាអ្នកស្រុកក្តី ជាអ្នកប្រទេសក្តី ជាអ្នកនិគមក្តី ដែលជាអេងសរៈជាធំក្តី សប្បាអ្នកភូតាសុខេតាភវន្តតេ សត្វទាំងឡាយនោះនោះចូលឲ្យបាននៅសេចក្តីសុខ ជាលាពុជាយេពេងចអន្តសម្ភវិសង្សេតជាតាអន្ធវោបបាតិកា។ មួយវិញទៀត សត្វទាំងឡាយឯណាដែលជាចលាពុជៈកំណើតក្តី ដែលជាអន្តចៈកំណើតក្តី ដែលជាសង្សេតចៈកំណើតក្តី ដែលជាឧបបាតិកៈកំណើតក្តី និជានិកាំងធម្មវៈរាំងបដិច្ចតេ សពេបេតុខាសៈករន្តោសង្ឃយ៉ាង។ សត្វទាំងឡាយទាំងអស់នោះ កាលបើបានអាស្រ័យនៅធម៌ដ៏ប្រសើរជានិជានិកៈធម៌ ហើយចូលធ្វើនៅធម៌ជាគ្រឿងអស់ទៅនៃទុក ចុងថាតុចិរាំងសតាំងធម្មោ សូមឲ្យធររបស់សពបុរសទាំងឡាយស្ថិតនៅអស់កាលយូរអង្វែងទៅ។ ធម្មធរិយចពកលា បុគ្គលអ្នកត្រត្រង់នៅធរទាំងឡាយ ចូលស្ថិតនៅអស់កាលយូរអង្វែងទៅ។ សង្ឃោហន្តោសមង្គោវៈ សូមព្រះសង្ឃព្រមព្រៀងគ្នា អត្ថាយ៉ាងចាំងហេតាយ៉ាងចាំង ដើម្បីសេចក្តីចម្រើនផង ដើម្បីសេចក្តីសម្រេចផលប្រយោជន៍ផង អមហេរខੰតុងសត្វធម្មោ សពេបេធម្មចារិណោ សូមព្រះសទ្ធមរក្សានៅយើងទាំងឡាយ សូមរក្សានៅអ្នកដែលប្រព្រឹត្តធម៌ទាំងឡាយទាំងអស់ផង វុទ្ធិងសប្បាពុនយាមៀង ធម្មារិយបវេតិទេ សូមឲ្យយើងទាំងឡាយបានដល់នៅសេចក្តីចម្រើនក្នុងធម៌ ដែលព្រះអរិយទាំងឡាយលោកសំដែងហើយ។